បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម Facebook និង YouTube ជាទីគោរពរាប់អានបាទបាទថ្ងៃនេះផងដែរនៅហាងរបស់កញ្ញា Rosette អតីតមេឃុំក្រមុំសង្កាត់អូចានៅខេត្តបាត់ដំបងនេះបាទឃើញថាមានមនុស្សម្នាជាច្រើនបាទចូលភ្លក់រសជាតិអាហាររបស់គាត់បាទដូច្នេះដើម្បីចង់ដឹងថាតើអាហាររបស់គាត់មានរសជាតិយ៉ាងណានោះបាទសូមជួបជាមួយនឹងអតិថិជនផ្ទាល់ជាមួយនឹងខ្ញុំបាទតែម្ដងបាទឡៅបងប្អូនអ្នកបាត់ដំបងចូលរួមគាំទ្រយ៉ាងច្រើនមានអតិថិជនមកចូលរួមគាំទ្រទិញអាហាររបស់រសាត់ហ្នឹងសូមបងប្អូនមើលថានេះមានអ្នកគាំទ្រច្រើនមែនទែនចូលរួមទិញអាហាររបស់ហាងរសាត់ហ្នឹងមានអតិថិជនមកចូលរួមរួមចាំយ៉ាងច្រើនកកកបងប្អូនសមាជិកដែលចូលរួមគ្រប់គ្រងមតិទៀតញោមកំពុងតរងចាំមតិទៀតនៅមិនចាប់ពូពូមកជួយមកហើយដល់ខ្ញុំអ្នកអតិថិជនច្រើនមែនទែនអ្នកណែនាំបានតាប់ហ្នឹងសមាជិកគ្រប់គ្រងសត្វអតិថិជនហ្នឹងណាមកមិនដែរហាលហានហាងរស់ទៅឆ្ងាញ់ទេបងបានដឹងហើយជួយរួមគ្រប់គ្រងទៅនេះហ៎ជួយបានបាទជួយយកបានទាំងពីតម្លៃទាំងរស់ទៀតទាំងតម្លៃទាំងរស់ទៀតបាទតែជន់ច្រើនណាស់អត់មានកន្លែងអង្គុយទេសុខចិត្តរងចាំសុខចិត្តរងចាំមានអត់មានអ្នករត់តុកទេចេះជួយចែកលេខគ្នាអានេះមើលប្រសិទ្ធភាពរត់តុកអស់ហើយហ៎ដាក់យើងរត់តុកអស់ហើយគេយកកៅអីរត់តុករត់តុកវិញគ្រប់គ្រងតកែវថ្ងៃនេះពេលជុំឆ្ងាញ់នេះបងប្អូនចូលញ៉ាំលក្ខសบายចិត្តណាមិនដាគូរសជាតិគូគូយកបានទេគឺគ្រប់គ្រងអត់មានក្រានអ្នកអ្នកសบายទេទៅឲ្យអ្នករត់តអត់ទៅទីក្រុងយ៉ាងម្ចាស់ហាងនេះសบายចិត្តទេបានអ្នកគ្រប់គ្រងច្រើននេះបានពូសេជួយផ្សេងឡានខ្ញុំខ្ញុំទឹកម៉ែមួយទេអត់ទេអត់ទេអត់ទេច្រើនច្រើនខ្ញុំអត់ទេឡានចូលមកទេខ្ញុំឡានចូលឡានចូលទាំងអស់ណាតេជនជាដំណាក់អ្នកសុបាយចិត្តរីករាយនេះចូលរួមគ្រប់គ្រងរស់ចិត្តគ្រប់នេះឲ្យតេជនឲ្យមានការគ្រប់គ្រងការចានតោចានតោមកចង់ផោសុបាយចិត្តទេធ្វើតាននេះហ៎សบายផងហត់ផងសบายអត់មិនសบายអត់មិនសบายជួយផងហត់ផងអត់សบายផងហត់ផងហ្នឹងហើយហ្នឹងហើយហើយណាហ្នឹងហើយមើលមានច្រើនមែនទែនកន្លែងតលាយរងចាំទឹកចិត្តឈោរងចាំដើម្បីឲ្យធ្វើមិនទាន់ក៏ដោយណាអូសូតូក៏បាត់តវងអីទៅគ្នាមកជក់ពួកនោះសក់គ្រប់ត្រយើងតាហ្នឹងគ្រប់ត្រតាហ្នឹងគ្រប់ត្រតាហ្នឹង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 ហ្នឹ